តែបើលោកអ្នកបងប្អូនមិនទទួលការយាងមកលើកទី1របស់ព្រះអង្គទេមិនទទួលព្រះអង្គធ្វើជាព្រះហើយជាស្ដេចនៅក្នុងចិត្តទេដោយការលន់តួសារភាពបាបលោកអ្នកគ្មានវាសនាអាចចូលទៅធ្វើជារាជនៅក្នុងនគរព្រះអង្គនៅពេលដែលព្រះអង្គធ្វើជាស្ដេចខាងសាច់ឈាមហើយជាព្រះខាងសាច់ឈាមនោះឡើយអាមែនព្រះអង្គមានទូលថាម៉េចបើសិនជានគរខ្ញុំត្រូវខាងលោកីនោះពួកអ្នកបម្រើខ្ញុំគេនឹងបានតយុទ្ធហើយតែមិនឲ្យខ្ញុំបញ្បាទដើម្បីមិនឲ្យខ្ញុំបញ្ជូនទៅសាសយូដាឡើយតែឥឡូវនេះនគរខ្ញុំមិនមែនត្រូវខាងស្ថាននេះទេឬព្រះអង្គនិយាយដដែលដដែលពីរដងការយាងមកលើកទី1របស់ព្រះអង្គគឺមកធ្វើជាស្ដេចនៅក្នុងវិញ្ញាណមិនមែនក្នុងសាច់ឈាមទេតែយើងរស់ក្នុងសម័យកាលនៃការយាងមកលើកទី2ហើយទ្រង់នឹងមកធ្វើជាស្ដេចខាងវិញ្ញាណពិតប្រាកដខាងសាច់ឈាមពិតប្រាកដបាទពេលនោះបាទបើលោកអ្នកបងប្អូនខកជើង no way Jose បាទតមកទៀតយូហាន18:35លោកពីឡាត់សួរទ្រង់ថាអ្នកជាស្ដេចមែនឬពីរដងណាបកព្រះយេស៊ូវមានទូលថាម៉េចលោកថាត្រូវហើយខ្ញុំនឹងជាស្ដេចឃើញអត់ឃើញការសន្ទនារវាងមនុស្សពីរនាក់ហ្នឹងទេបាទតាមរយៈការសន្ទនាព្រះគម្ពីរបានបង្ហាញថាពួកអាចារ្យដឹងថាព្រះយេស៊ូវជាស្ដេចសាសយូដាមែនទេពួកអ្នកប្រាជ្ញក្រឹតវិន័យគេដឹងថាព្រះយេស៊ូវជាស្ដេចយូដាឥឡូវនេះព្រះយេស៊ូវមានបន្ទូលសារភាពដល់ទ្រង់តថាខ្ញុំជាស្ដេចច្បាស់យ៉ាងម៉េចទៅអាមែនបាទហើយខ្ញុំបានកើតមកហើយក៏ចូលមកក្នុងលោកីនេះសម្រាប់ការនេះឯងខ្ញុំបានកើតមកជាសាច់ឈាមហើយខ្ញុំបានចូលមកក្នុងលោកីជាសាច់ឈាមពីព្រោះខ្ញុំមកធ្វើជាស្ដេចនឹងឯងព្រះអង្គចង់និយាយអញ្ចឹងឯងអាមែនតែគ្រាន់តែពេលដែលព្រះអង្គយាងមកយករូបភាពខាងសាច់ឈាមព្រះអង្គមកធ្វើជាស្ដេចដើម្បីគ្រប់គ្រងប្រជារាស្ត្រខាងសាច់ឈាមតែគ្រប់គ្រងក្នុងវិញ្ញាណគេក្នុងចិត្តគេក្នុងគំនិតគេនៅថ្ងៃដែលគេឮព្រះបន្ទូលលន់តួសារភាពបាបហើយទទួលព្រះអង្គព្រះអង្គនឹងធ្វើជាស្ដេចក្នុងចិត្តគេមុនពេលដែលព្រះអង្គធ្វើជាស្ដេចខាងសាច់ឈាមរបស់គេអាមែនតមកទៀតបាទប៉ុន្តែអស់អ្នកដែលទទួលទ្រង់គឺអ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់ប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះជាកូនដែលមិនកើតពីសាច់ឈាមឬប្រាថ្នារបស់រូបសាច់គឺតាមបំណងឬតាមបំណងនៃមនុស្សឡើយគឺកើតអំពីព្រះវិញលោកអ្នកបងប្អូនឃើញទេដោយព្រោះព្រះអង្គយាងមកធ្វើជាស្ដេចហើយជាស្ដេចខាងវិញ្ញាណបានជាបន្ទាប់ពីព្រះអង្គសុគតហើយរស់ពីសុគតឡើងវិញអ្នកណាដែលលន់តួសារភាពបាបហើយទទួលព្រះអង្គគេនឹងបាបគេត្រូវបានអត់ទោសឲ្យគេខ្លាយឈ្មោះគេត្រូវកត់ចុះទុកក្នុងបញ្ជីជីវិតហើយគេបានត្រឡប់ទៅជាកូនរបស់ព្រះបើគេជាកូនរបស់ផងព្រះបាទខាងវិញ្ញាណគេក៏ជាកូនរបស់ផងព្រះខាងសាច់ឈាមដែរអាមែនសូមតែដៃទៅថាព្រះសូមមើលតទៀតទ្រង់មានបន្ទូលថាខ្ញុំត្រូវប្រាប់ដំណឹងល្អពីនគរដល់អស់ទាំងស្រុកឯទៀតគឺហេតុនោះបានជាព្រះបិតាបានចាត់ឲ្យខ្ញុំមកលោកអ្នកបងប្អូនចាំទេព្រះយេស៊ូវយាងទៅម្ដងហើយម្ដងទៀតកន្លែងមួយហើយកន្លែងមួយទៀតព្រះអង្គអត់ដែលសំបីតែព្រះអង្គផ្ទុំរលីវបើអស់កម្លាំងអាលីងក៏ព្រះអង្គនៅតែទៅផ្សាយល្អហេតុអីពីព្រោះព្រះអង្គមកប្រកាសពីនគរព្រះតើនគរព្រះមកធ្វើម៉េចមកដើម្បីឲ្យគេឮដំណឹងល្អហើយទទួលព្រះអង្គខាងវិញ្ញាណមុនពេលដែលគេទទួលព្រះអង្គខាងសាច់ឈាមហេតុអ្វីក៏ព្រះយេស៊ូវប្រឹងប្រែងម្លេះពីព្រោះបើគេមិនបានឮដំណឹងល្អគេនឹងវិនិច្ឆ័យជារៀងរហូតហើយបាទហេតុដូច្នេះហើយបានជានៅថ្ងៃនេះចាប់តាំងពីពេលដែលព្រះគ្រីស្ទត្រូវបានលើកទៅឋានសួគ៌ព្រះដាក់កិច្ចការងារឲ្យពួកបរិសុទ្ធធ្វើហើយការងារដ៏សំខាន់ដែលព្រះអង្គដាក់ឲ្យយើងធ្វើគឺប្រកាសដំណឹងល្អពីនគរព្រះពីព្រោះនគរព្រះត្រូវកើតក្នុងវិញ្ញាណគេមុននគរព្រះត្រូវកើតក្នុងអីគេក្នុងចិត្តក្នុងគំនិតគេមុនមុនពេលដែលនគរព្រះលេចពិតប្រកបជារូបកាយបាទអាមែនតែតើនគរព្រះលេចយ៉ាងម៉េចកើតយ៉ាងម៉េចក្នុងវិញ្ញាណគេបើគេអត់ឮដំណឹងល្អកន្លែងនេះឯងដែលមនុស្សទាំងអស់ដែលអត់បានចូលឋានសួគ៌ដោយអត់ឮដំណឹងល្អគឺជាការទទួលខុសត្រូវរបស់ពួកអ្នកជឿបើជនជាតិខ្មែរអត់បានឮដំណឹងល្អហើយគេអត់ជឿព្រះគ្រីស្ទហើយគេនឹងធ្លាក់ទៅស្ថានរងទុក្ខអស់កាលជានិច្ចគ្រូគង្វាលនិងអ្នកដឹកនាំខ្មែរត្រូវទទួលខុសត្រូវអាមេរិកកាំងគឺអាមេរិកកាំងទទួលខុសត្រូវបារាំងគឺបារាំងទទួលខុសត្រូវបាទអ្នកកើតមកជាជនជាតិនេះមិនចៃដន្យឡើយអាមែនហើយព្រះឲ្យបេសកកម្មរបស់ផងអ្នកនៅទឹកដីនេះមិនចៃដន្យឡើយពីព្រោះព្រះទាមទារអ្នកទទួលខុសត្រូវពីលើទឹកដីនេះហើយជនជាតិខ្ញុំមិនដែលខ្មាស់អ្នកណាក្នុងការធ្វើជាជនជាតិខ្មែរហើយខ្ញុំមិនដែលចង់ទៅស្រុកណាទេខ្ញុំមានឱកាសទៅរាប់មិនអស់ហេតុអីពីព្រោះ ទៅទីណាក៏ដូចជាទៅទីណាឲ្យតែមានព្រះគ្រីស្ទដូចតែគ្នាទេខ្ញុំទៅអាមេរិកកាំងធ្វើអីបាទអាមេរិកកាំងគ្រូគង្វាលមិនចេះអស់ផងគេបញ្ជូនទៅពេញមួយផែនដីមិនទាន់អស់គ្រូគង្វាលគេផងខ្ញុំនៅស្រុកខ្ញុំពីព្រោះគេត្រូវការគ្រូគង្វាលអាមែនខ្ញុំដឹងថាខ្ញុំកើតមកដើម្បីអីខ្ញុំដឹងថាព្រះបង្កើតខ្ញុំមកដើម្បីធ្វើអីហើយខ្ញុំនឹងរត់មិនចោលបេសកកម្មរហូតតតែក្បាលខ្ញុំដាច់ខ្ញុំនៅទីនេះខ្ញុំនៅបម្រើព្រះមហាក្សត្ររបស់ខ្ញុំនៅទីនេះពីព្រោះព្រះទាមទារការទទួលខុសត្រូវខ្ញុំជាមួយនឹងជនជាតិនេះហើយនៅលើទឹកដីនេះអាមែនបាទសូមមើលកិច្ចការចំពោះ3ខ19និងខ20ចូលប្រែចិត្តហើយវិលមកវិញចុះដើម្បីឲ្យបាបរបស់អ្នកបានលុបចេញប្រយោជន៍ឲ្យមានលំហើយមកពីព្រះអម្ចាស់ទ្រង់បានចាត់ព្រះអង្គនោះមកបានតម្រូវទុកជាមុនមកអ្នករាល់គ្នាគឺជាព្រះយេស៊ូវគ្រីស្ទបងថាម៉េចប្រែចិត្តឡើងព្រះដ៏ជាព្រះអង្គសង្គ្រោះបានយាងមកហើយព្រះដ៏ជាព្រះវរបានចាត់ព្រះអង្គឲ្យមកហើយបាទហើយព្រះអង្គនឹងឯងបានតម្រូវទុកនៅក្នុងគ្រប់ទាំងទំនាយរបស់ពូពូហោរាទាំងអស់ឥឡូវទ្រង់បានលេចមកជាសាច់ជាឈាមហើយប្រែចិត្តទៅពីព្រោះបើអ្នកមិនប្រែចិត្តអស់ពេលហើយហើយខ្ញុំសូមផ្ញើសារនេះទៅកាន់ជនជាតិខ្មែរគ្រប់ទីកន្លែងទាំងអស់ខ្ញុំអរគុណព្រះអង្គដែលយើងរស់ក្នុងសម័យកាលអ៊ីនធឺណិតដែលអ៊ីនធឺណិតអាចចូលទៅដល់សំបីតែបន្ទប់ទឹកគេអាមែនបាទហើយខ្ញុំអធិដ្ឋានរាល់ថ្ងៃសូមឲ្យព្រះរាជសារចេញពីទីនេះចូលគ្រប់ទាំងទូរស័ព្ទដៃ smartphone បាទកុំព្យូទ័រដើម្បីឲ្យគេឲ្យគេលឺដំណឹងដ៏ច្បាស់បាទស្ថានបាទសួរត្រូវទទួលដល់រាបដល់គ្រាតាំងរបស់ទាំងអស់ឡើងជាថ្មីតើគ្រាតាំងទាំងអស់ឡើងជាថ្មីគឺអីគឺនៅពេលដែលព្រះគ្រីស្ទមកធ្វើជាស្ដេចនៅលើផែនដីបាទប៉ុន្តែមុនពេលព្រះយេស៊ូវមកធ្វើជាស្ដេចនៅផែនដីឋានសួគ៌ត្រូវទទួលព្រះពួកអ្នកជឿព្រះអង្គខាងវិញ្ញាណសិនដែលព្រះបានមានបន្ទូលប្រាប់ពីគ្រានោះដោយសារមាត់នៃពួកបរិសុទ្ធរបស់ទ្រង់តាំងពីបុរាណមកណាបងនេះមុនពេលព្រះគ្រីស្ទមកព្រះអង្គចាត់អ្នកបម្រើព្រះអង្គឲ្យមកហើយពួកហោរាមិនដែលមានពួកហោរាណាពេញនិយមទេគឺជេរតែរហូតមកតាំងពីដើមមកបាទហេតុអីបាទខ្ញុំនិយាយនេះមិនមែនខ្ញុំជាហោរាទេប៉ុន្តែអ្នកបម្រើដំណឹងល្អមិនដែលមានប្រជាប្រិយទេក្នុងសម័យកាលណាក៏ដោយបាទប៉ុន្តែឲ្យតែការងារព្រះគ្រីស្ទចម្រើនគឺគ្រប់គ្រាន់ហើយទ្រង់នឹងឃើញផលនេះបន្ទាប់ពីព្រះគ្រីស្ទសគត់ហើយព្រះអង្គរស់ពីសគត់ឡើងវិញអេសាយបានទាយទុកអំពីលទ្ធផលដែលចេញពីការរងទុក្ខរបស់ព្រះណាទ្រង់នឹងឃើញផលនៃការដែលប្រលឹងទ្រង់រងវេទនាហើយទ្រង់នឹងបានស្កប់ស្កល់ផងបាទគឺអ្នកបំរើរបស់អញទ្រង់នឹងធ្វើឲ្យមនុស្សជាច្រើនបានសច្ចរិតតាមរយៈអីប្រែចិត្តទទួលព្រះអង្គជាព្រះអង្គម្ចាស់ការសគត់ព្រះគ្រីស្ទគឺជាមធ្យោបាយគឺជាផ្លូវជាវិធីតែមួយគត់ដែលដោះបាបខ្ញុំលោកអ្នកផងបើព្រះគ្រីស្ទមិនទទួលរំពាត់បើព្រះគ្រីស្ទមិនគេដៀលថ្មេះបើព្រះគ្រីស្ទមិនរងជាំបើព្រះគ្រីស្ទមិនរបួសពេញលើអង្គប្រាណទេគ្មានវិធីធ្វើយើងបានសុចរិតឡើយអាមែនបាទតែតាមរយៈការរងទុក្ខមនុស្សជាច្រើននឹងបានត្រឡប់ទៅជាអ្នកបរិសុទ្ធហើយទៅជាអ្នកសុចរិតនៅចំពោះព្រះនេត្រព្រះបើគេលុនតួសារភាពបាបមិនថាគេបាបធំប៉ុណ្ណាទេបាទហើយទទួលព្រះអង្គគេនឹងបានត្រឡប់ទីជារាជទៅជាកូនរបស់ផងព្រះអង្គបាទដោយគេស្គាល់ដល់ទ្រង់ហើយទ្រង់នឹងទទួលរងទោសជំនួសអំពើចំពោះអំពើទុច្ចរិតរបស់គេហេព្រើរជំពូក2ខ14 15យ៉ាងម៉េចដែរដែលកូនចៅបានប្រកបដោយសាច់ឈាមព្រមគ្នាទ្រង់ក៏ទទួលចំណែកជាសាច់ឈាមដើម្បីឲ្យទ្រង់បានបំផ្លាញអានោះអ្នកណាសាតាំងអំណាចបាបដែលមានអំណាចលើសេចក្តីស្លាប់គឺអរិយដោយការសុគតដើម្បីឲ្យបានប្រោសដល់ពួកអ្នកនោះដែលជាប់ជាបាវបំរើគ្រប់មួយជីវិតដោយខ្លាចស្លាប់ឲ្យបានរួចចេញឬព្រះយេស៊ូវបានប្រាប់ថាកូនចៅព្រះអង្គគេរស់ក្នុងជីវិតសាច់ឈាមដូច្នេះបើព្រះចង់ជួយកូនចៅព្រះអង្គដែលរស់ក្នុងជីវិតសាច់ឈាមទ្រង់ត្រូវតែកើតមកជាសាច់ឈាមហើយត្រូវស្លាប់ក្នុងសាច់ឈាមដើម្បីយកគេចូលខាងវិញ្ញាណវិញជាព្រះគម្ពីរអ្វីដែលព្រះគម្ពីរបាននិយាយខ12បានប្រាប់ថាម៉េចហើយគ្មានសេចក្តីសង្គ្រោះដោយសារអ្នកណាទៀតសោះត្បិតនៅក្រៅមេឃគ្មាននាមឈ្មោះណាទៀតបានប្រទានមកមនុស្សលោកឲ្យអ្នករាល់គ្នាបានសង្គ្រោះឡើយកិច្ចការជំពូក4ខ12បានប្រាប់គ្មានឈ្មោះអ្នកណាដទៃផ្សេងទៀតក្រៅពីឈ្មោះព្រះយេស៊ូវតែមួយទេពីព្រោះព្រះដ៏ពិតមានតែមួយព្រះដែលស្លាប់ជំនួសបាបយើងមានតែមួយព្រះដែលអាចសង្គ្រោះយើងឲ្យរួចពីបាបក៏មានតែមួយដែរ សាសនាមានរាប់លានប៉ុន្តែសេចក្តីសង្គ្រោះគឺមានតែមួយគត់តាមរយៈការសុគតនិងការរស់ឡើងវិញរបស់ព្រះគ្រីស្ទដែលបង្ហាញថាទ្រង់មានអំណាចឈ្នះសេចក្តីស្លាប់ពីព្រោះទ្រង់ជាព្រះដ៏ពិតនោះឯងកូឡូសជំពូក1ខ16 17ទ្រង់ហើយដែលបង្កើតគ្រប់ទាំងអស់ទាំងរបស់នៅស្ថានសួគ៌និងផែនដីទាំងរបស់ដែលមើលឃើញនិងរបស់ដែលមើលមិនឃើញទោះបារាជនៅក្នុងប្រទេសណាក៏ដោយអំណាចជាព្រះម្ចាស់ឬអំណាចគ្រប់គ្រងប្រធានាធិបតីណាក៏ដោយគ្នាពេលបច្ចុប្បន្នឬអំណាចណាក៏ដោយនោះសុទ្ធតែកើតមកអំពីទ្រង់សូម្បីតែហ៊ុនសែនអង្គុយកៅអីរបស់គាត់ក៏ព្រះតាំងគាត់ឡើងដែរពីព្រោះព្រះគម្ពីរបានប្រាប់ថាគ្មានណាទៅអង្គុយណាបានលើកលែងអញដាក់បាទព្រះជាអ្នកបង្កើតហើយទ្រង់ជាអ្នកឃុំក្រងហើយទ្រង់ជាអ្នកខ្សែរក្សាគ្រប់ទាំងមេដឹកនាំនយោបាយទាំងអស់គឺព្រះអង្គជាអ្នកតម្លាក់ហើយព្រះអង្គជាអ្នកលើកបាទព្រះគម្ពីរប្រាប់ថាម៉េចសុទ្ធតែកើតមកដោយសារទ្រង់ហើយសម្រាប់ទ្រង់ទាំងអស់ឮទេព្រះអង្គជាអ្នកបង្កើតហើយព្រះអង្គបង្កើតមកដើម្បីគោលបំណងរបស់ព្រះអង្គអាមែនបាទយើងមើលទៅដូចជាអាក្រក់យើងមើលទៅដូចជាមិនពេញចិត្តប៉ុន្តែព្រះអង្គថាអញប្រើមនុស្សអាក្រក់សម្រាប់ការអាក្រក់អាមែនអញប្រើមនុស្សល្អសម្រាប់ការល្អតែទាំងអាក្រក់ទាំងល្អដើម្បីឲ្យការងារព្រះអង្គបានចម្រើនឡើងអាមែននេះទ្រង់គង់នៅមុនទាំងអស់ហើយរបស់ទាំងអស់ថិតថេរដោយសារទ្រង់បានបោសឲ្យយើងរួចពីអំណាចនៃសេចក្តីងឹតហើយផ្លាស់យើងមកក្នុងនគររបស់ព្រះរាជបុត្រាស្ងួនភ្ងាយើងមានសេចក្តីប្រោះលោះក្នុងព្រះរាជបុត្រាបុត្រានោះគឺជាសេចក្តីផ្ដាច់បាបដោយសារព្រះលោហិតទ្រង់លោកអ្នកបងប្អូនព្រះបានប្រាប់ថាម៉េចទ្រង់បានផ្លាស់យើងផ្លាស់ពីណាផ្លាស់យើងឲ្យមកនៅក្នុងនគរព្រះរាជបុត្រាស្ងួនភ្ងាអញ្ចឹងមានន័យថាកាលពីមុនយើងមិនរស់នៅក្នុងនឹងទេយើងរស់ក្នុងនគរមួយផ្សេងទៀតហើយនគរនោះឯងគឺជានគរនៃសេចក្តីងងឹតដែលដឹកនាំដោយសាតានតែនៅថ្ងៃដែលយើងលន់តួសារភាពបាបព្រះលោហិតទ្រង់ឈាមទ្រង់បានហូរចូលមកហើយទិញយកទាំងអស់នៅគ្រប់ទាំងអំពើបាបរបស់ផងយើងហើយដោយព្រោះទ្រង់ទិញយកទាំងអស់ហើយបានជាយើងដែលពីមុនមានបាបត្រឡប់ទៅជារួចដោយទៅទេហើយដោយព្រោះយើងរួចបានជាយើងរួចពីបញ្ជីនៃជីវិតរួចពីបញ្ជីមរណភាពហើយឥឡូវនេះឈ្មោះយើងត្រូវបានកត់ទុកក្នុងបញ្ជីជីវិតអាមែនហើយយើងរួចដោយសារឈាមរបស់ព្រះគ្រីស្ទប៉ុណ្ណោះសូម2ខ13 14អ្នកដែលបានស្លាប់ក្នុងការរំលងហើយក្នុងសន្តានមិនកាត់ស្បែកខាងសាច់ឈាមនោះទ្រង់បានប្រោសឲ្យរស់ជាមួយទ្រង់ដោយបានអត់ទោសចំពោះអស់ទាំងអំពើរំលងរបស់អ្នករាល់គ្នាទាំងលុបចោលសេចក្តីដែលកត់ទុកទាស់នឹងយើងក្នុងបញ្ញត្តិដែលប្រទាំងនឹងយើងដែលទ្រង់លើកចោលដែលបោះភ្ជាប់លើជើងឆ្កាងលោកអ្នកឮទេទ្រង់បានប្រោសយើងឲ្យរស់ជាមួយទ្រង់ដែលរស់អ្នកជឿព្រះគ្រីស្ទមិនមែនជឿបុគ្គលដែលស្លាប់តែជឿព្រះដែលរស់បាទហើយបើយើងដឹងថាយើងមានបាបយើងត្រូវការសេចក្តីប្រោសលោះរបស់ព្រះអង្គព្រះអង្គថាឯងមិនមែនគ្រាន់តែរួចពីបាបតែឯងនឹងបានរស់នៅជាមួយនឹងអញដែលរស់ដែរអាមែនព្រះអង្គថាម៉េចព្រះអង្គបានលុបចោលទាំងអស់ហើយអ្វីអ្វីទាំងអស់ដែលយើងបានប្រព្រឹត្តបាបទាំងអស់ដែលសាតាំងបានយកទៅទាស់ជាមួយយើងនៅចំពោះព្រះភ័ក្ត្រព្រះឈាមរបស់ព្រះគ្រីស្ទត្រូវបានទិញទាំងអស់ហើយហើយអំពើបាបទាំងអស់នោះត្រូវបានយកទៅបោះជាប់នៅលើជើងឆ្កាងនៅពេលដែលទ្រង់សុគតហើយអាមែនអ្វីដែលអ្នកត្រូវធ្វើគ្រាន់តែលន់តួសារភាពបាបថាខ្ញុំជាមនុស្សមានបាបខ្ញុំប្រព្រឹត្តមិនត្រឹមត្រូវនៅចំពោះព្រះអង្គថ្ងៃនេះខ្ញុំលន់តួសារភាពបាបហើយទទួលស្គាល់ថាខ្ញុំមិនអាចជួយខ្លួនឯងបានតែទ្រង់ជាព្រះតែមួយគត់ដែលបានស្លាប់ដើម្បីផ្ដល់ចម្លើយចំពោះអំពើបាបរបស់ខ្ញុំខ្ញុំព្រមចុះចូលព្រមលន់តួព្រមសារភាពបាបហើយចាប់តាំងពីថ្ងៃនេះតទៅខ្ញុំនឹងរស់នៅត្រឹមត្រូវតាមអារតីព្រះនោះជាការស្រេចអាមែនតែបើគ្មានមធ្យោបាយមួយនេះអត់មានផ្លូវណាចូលឋានសួគ៌បានឡើយព្រះគម្ពីរយើងប្រាប់ថាម៉េចព្រះអង្គស្រឡាញ់យើងខ្លាំងណាស់ព្រះគម្ពីរប្រាប់ថាទ្រង់មានព្រះរាជបុត្រាទ្រង់តែមួយតែទ្រង់សុខចិត្តឲ្យព្រះរាជបុត្រាតែមួយមកស្លាប់ជំនួសអំពើបាបរបស់យើងហើយទ្រង់សម្ដែងថាទ្រង់ស្រឡាញ់យើងនៅពេលដែលយើងកំពុងតែលង់នៅក្នុងអំពើបាបព្រះគម្ពីររ៉ូមជំពូក5ខ8ប្រាប់ថាម៉េចទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ទ្រង់ដល់យើងឲ្យឃើញច្បាស់ថាព្រះគ្រីស្ទពិតជាស្រឡាញ់យើងគឺដោយព្រះអង្គព្រមស្លាប់ជំនួសបាបយើងនៅពេលដែលយើងនៅមានបាបអាមែនលោកអ្នកបងប្អូនអ្នកណាដែលថាស្រឡាញ់លោកអ្នកបងប្អូនពិតប្រាកដនៅពេលដែលដល់វិនាទីចុងក្រោយដែលត្រូវបដូរជីវិតបើគេព្រមបដូរជីវិតពាក្យគេពិតហើយអាមែនប៉ុន្តែបើភ្លៀងមិនទាន់ធ្លាក់ផងរត់ចោលគ្នាអស់ហើយអានោះមែនទេ នេះគឺជាទីសម្គាល់ព្រះគ្រីស្ទថាព្រះអង្គស្រឡាញ់ហើយព្រះអង្គបង្ហាញថាពិតជាស្រឡាញ់ហើយសេចក្តីស្រឡាញ់របស់ព្រះអង្គគឺថានៅវិនាទីចុងក្រោយនៃជ្រោះមរណៈព្រះអង្គនៅតែមិនរត់ចោលយើងតែទ្រង់ព្រមស្លាប់ដើម្បីឲ្យយើងរស់នេះទើបជាក្តីស្រឡាញ់របស់ព្រះអង្គហើយលោកអ្នកបងប្អូនអាចវាស់វែងក្នុងចំណោមសេចក្តីស្រឡាញ់នៅលើផែនដីរវាងប្តីប្រពន្ធហើយនឹងមិត្តសម្លាញ់ព្រមទាំងគូកនក្នុងការបម្រើព្រះជាម្ចាស់ដោយខ្នាតនេះឯងបើស្លាប់ស្លាប់ទាំងអស់គ្នាបើរស់រស់ទាំងអស់គ្នាទើបជាមិត្តសម្លាញ់ដែលស័ក្តិសមធ្វើជាដៃគូគ្នាប៉ុន្តែបើគ្រាន់តែមិនតន់ធ្លាក់ភ្លៀងផងហើយស្រាប់តែរត់អស់មិនបាច់ក៏បាននេះបាទជាអ្វីដែលព្រះពីសម្ដែងទ្រង់បានផ្ទុកអំពើបាបរបស់យើងនៅលើរូបអង្គទ្រង់ដែលជាប់លើជើងឆ្កាងដើម្បីឲ្យយើងបានរស់ខាងសេចក្តីសុចរិតដោយបានស្លាប់ខាងអំពើបាបលោកអ្នកបងប្អូនលោកអ្នកបងប្អូនមិនអាចរស់ក្នុងសេចក្តីសុចរិតបានទេលើកលែងតែបាបលោកអ្នកបងប្អូនស្លាប់សិនអាមែនហើយព្រះគម្ពីរប្រាប់ថាទ្រង់សម្លាប់បាបដែលនៅក្នុងជីវិតលោកអ្នកបងប្អូននិងអស់អ្នកដែលមានបាបដោយស្នាមរំពាត់ដែលនៅលើព្រះអង្គអាមែនពីព្រោះស្នាមរំពាត់ដែលគេវាយព្រះអង្គនោះឯងគឺជាតម្លៃនៃការលួបាបជាតម្លៃនៃការទិញយកសេចក្តីទុច្ចរិតដើម្បីឲ្យលោកអ្នកបងប្អូនបានសុចរិតតែតតែលោកអ្នកបងប្អូនលន់តួសារភាពបាបឲ្យព្រមទទួលបើមិនចឹងគ្មានតម្លៃឡើយព្រះបន្ទូលត្រឡប់ជាសាច់ឈាមលោកអ្នកបងប្អូននៅក្នុងព្រះគម្ពីរលោកុបាទកាលដើមដំបូងឡើយមានព្រះហើយព្រះបន្ទូលក៏គង់នៅជាមួយព្រះព្រះគម្ពីរប្រាប់ថាព្រះបានបង្កើតផ្ទៃមេឃផែនដីគ្រប់ទាំងអស់ដោយសារព្រះបន្ទូលព្រះបន្ទូលដែលព្រះបានបង្កើតផ្ទៃមេឃបានបង្កើតផែនដីគឺជាអង្គព្រះគ្រីស្ទនៅក្នុងគ្រាសញ្ញាថ្មីដែលបានយករូបភាពជាមនុស្សជាសាច់ជាឈាមពិតប្រាកដហើយស្លាប់ជំនួសបាបលោកអ្នកបងប្អូននឹងឯងបានជាព្រះគម្ពីរបានប៉ះព្រះបន្ទូលដែលរកមើលមិនឃើញព្រះបន្ទូលដែលបង្កើតផ្ទៃមេឃបង្កើតផែនដីត្រឡប់មកคล้ายជារូបអង្គដ៏មើលឃើញគឺព្រះរាជបុត្រានេះឯងអាមែនព្រះគម្ពីរបានប្រាប់ថាម៉េចព្រះបន្ទូលត្រឡប់ជាសាច់ឈាមហើយបានស្នាក់នៅជាមួយនឹងយើងយើងបានឃើញសិរីល្អទ្រង់គឺជាសិរីល្អនៃព្រះរាជបុត្រាតែមួយដែលមកពីព្រះបិតាមានពេញជាព្រះគុណនិងសេចក្តីពិតបាទលោកបងប្អូនព្រះគម្ពីរបានប្រាប់ថាម៉េចបាទព្រះអង្គថាដោយព្រោះព្រះអង្គយ៉ាងម៉េចដែរទ្រង់យាងមកទទួលគ្រប់ទាំងស្នាមជន់និងអំពើបាបរបស់ផងយើងបានជាព្រះអង្គថាព្រះអង្គជាផ្លូវទៅមួយអាមែនខ្ញុំជាផ្លូវហើយជាសេចក្តីពិតក៏ជាជីវិតបើមិនមកតាមខ្ញុំមានន័យថាបើមិនទទួលព្រះអង្គធ្វើជាព្រះអង្គម្ចាស់ជាព្រះអង្គសង្គ្រោះនោះគ្មានអ្នកណាទៅឯព្រះបិតាបានឡើយខ្ញុំកែប្រយោគនឹងឡើងវិញព្រះអង្គថាព្រះអង្គជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនទទួលជឿដល់ព្រះអង្គអត់ចូលឋានសួគ៌បានឡើយខ្លឹមសារគឺមានន័យចេះអាមែនបាទសូមមើលយូហានចំពោះ6ខ47ប្រកាសមែនខ្ញុំប្រាប់អ្នកជាប្រកាសថាអស់អ្នកដែលជឿដល់ខ្ញុំនោះនឹងមានជីវិតអកាលជានិច្ចតើអ្វីទៅជីវិតអកាលជានិច្ចគឺជាជីវិតដែលកាលបើបានទទួលហើយរស់នៅលែងជាស្លាប់តទៅទៀតហើយព្រះអង្គថាបើចង់រស់នៅក្នុងជីវិតដែលមិនជាស្លាប់បាទគឺត្រូវតែអីគេត្រូវតែជឿដល់ព្រះយេស៊ូវលោកអ្នកបងប្អូនពាក្យស្លាប់និងរស់មានន័យថាម៉េចលោកអ្នកបងប្អូនស្គាល់ពាក្យស្លាប់ពិតប្រាកដទេហើយស្គាល់ពាក្យរស់ពិតប្រាកដទេភាសាដើមពាក្យស្លាប់មានន័យថា separate from God ពាក្យ separate from God មានមិនមែនមានន័យថាស្លាប់ទេពាក្យ separate from God មានន័យថាធ្លាក់ទៅនរកហើយរស់នៅក្នុងនរកនោះរហូតលែងទំនាក់ទំនងជាមួយព្រះតទៅទៀតពាក្យស្លាប់នៅក្នុងព្រះគម្ពីរមិនមែនមានន័យថាស្លាប់ទេដោយព្រោះមនុស្សកើតមកដូចនឹងរូបព្រះអង្គហើយចំនឹងរូបព្រះអង្គមនុស្សមិនចេះស្លាប់ឡើយលើកលែងតែព្រះស្លាប់ដូច្នេះពាក្យស្លាប់មិនមែនស្លាប់ពិតប្រាកដទេតែពាក្យស្លាប់មានន័យថាគេអស់ឱកាសប្រែចិត្តគេអស់ឱកាសលន់តួសារភាពបាបគេអស់ឱកាសទៅឋានសួគ៌គេអស់ឱកាសជានាខាងមេត្រីជាមួយព្រះវិញហើយគេនឹងរស់នៅនរកហើយគេនឹងរងទុក្ខនៅទីនោះអានេះពាក្យថាស្លាប់លែងតាក់ទងជាមួយព្រះតទៅទៀតក្បាលអ្នកណាសក់អ្នកហ្នឹងអានឹងពាក្យថាស្លាប់ស្រាប់តនេះអានេះឯងនិយមន័យនៃពាក្យស្លាប់មិនមែនចំបោះលេងដកដង្ហើមទេលោកអ្នកបងប្អូនមនុស្សដែលយើងថាស្លាប់នៅលើផែនដីមិនមែនស្លាប់ទេគ្រាន់តែបដូរទីលំនៅប៉ុណ្ណោះលោកអ្នកបងប្អូនអាយុប៉ុណ្ណេះតើលោកអ្នកបងប្អូនបដូរផ្ទះអស់ប្រមាណហើយ រូបកាយនេះវាជាផ្ទះខាងសាច់ឈាមរបស់យើងទេមនុស្សពិតប្រាកដគឺវិញ្ញាណដែលនៅក្នុងរូបកាយនេះមនុស្សពិតប្រាកដដែលជាវិញ្ញាណមិនស្លាប់ទេតែរូបកាយស្លាប់ស្លាប់ឲ្យតន់ណានៅពេលដែលលោកអ្នកបងប្អូនស្លាប់គឺគ្រាន់តែជាពេលវិញ្ញាណដើរចេញពីផ្ទះចាស់នេះដើម្បីចូលទៅផ្ទះថ្មីស្ដាប់តនេះកន្លែងបាទពីព្រោះលោកអ្នកបងប្អូនពិតប្រាកដគឺជាព្រលឹងរបស់លោកអ្នកបងប្អូននៅពេលដែលលោកអ្នកបងប្អូនចេញពីអាណាចក្រហើយចេញពីសាច់ឈាមនេះចូលទៅកាន់ប្រាលោកឬលោកខាងវិញ្ញាណលោកអ្នកបងប្អូនត្រូវបានប្រគល់រូបកាយថ្មីឲ្យដែលជាផ្ទះថ្មីដើម្បីឲ្យវិញ្ញាណនោះចូលទៅនៅហើយលោកអ្នកបងប្អូននឹងមានសាច់ជាថ្មីម្ដងទៀតនៅពេលដែលអ្នកបងប្អូនមានលោកអ្នកបងប្អូននឹងឈរនៅចំពោះការកាត់ក្តីរបស់ព្រះបើលោកអ្នកបងប្អូនមានឈ្មោះក្នុងបញ្ជីជីវិតលោកអ្នកបងប្អូននឹងរស់នៅឋានសួគ៌ក្នុងពេលដែលលោកអ្នកបងប្អូនគ្មានឈ្មោះក្នុងបញ្ជីជីវិតត្រូវបោះទៅក្នុងឋាននរកអាមែននេះឯងជាអ្វីដែលព្រះគម្ពីរចង់និយាយហើយបានជាព្រះអង្គម្ចាស់មានទូលថាម៉េចបើចង់មានជីវិតអកាលជានិច្ចរស់នៅឋានសួគ៌ជារៀងរហូតចាប់ផ្ដើមដោយការលន់តួឲ្យជឿព្រះអង្គសិនព្រះអង្គថាម៉េចខ51ព្រះអង្គថាខ្ញុំជានំប៉័ងដ៏រស់ដែលចុះពីឋានសួគ៌មកអ្នកណាដែលបរិភោគនំប៉័ងនេះនោះនឹងរស់នៅអកាលជានិច្ចព្រះអង្គថាម៉េចចង់រស់នៅអកាលជានិច្ចត្រូវញ៉ាំនំប៉័ងពីឋានសួគ៌ហើយព្រះអង្គថាម៉េចនំប៉័ងពីឋានសួគ៌គឺជារូបសាច់ព្រះអង្គនេះឯងដែលខ្ញុំនឹងឲ្យជំនួសមនុស្សមានបាបតើយើងញ៉ាំសាច់របស់ផងព្រះអង្គយ៉ាងម៉េចគឺសាច់របស់ព្រះអង្គឈាមរបស់ព្រះអង្គដែលកើតក្នុងរូបកាយខាងសាច់ឈាមនេះឯងគឺព្រះអង្គព្រមស្លាប់ជំនួសបាបយើងអាមែននឹងឯងហើយនៅពេលដែលយើងទទួលមានន័យថាយើងព្រមបរិភោគសាច់នេះហើយយើងព្រមបព្រមបរិភោគឈាមនឹងហើយយើងបរិភោគចាញ់បូជានឹងហើយអាមែនបាទតមកទៀតព្រះមានបន្ទូលទៅគេថាបើអ្នកមិនពិសាសាច់ហើយនឹងមិនផឹកពីឈាមកូនមនុស្សនោះអ្នកគ្មានជីវិតនៅក្នុងខ្លួនទេអ្នកណាដែលបរិភោគសាច់និងឈាមរបស់ខ្ញុំនោះមានជីវិតអស់កលជានិច្ចហើយខ្ញុំនឹងឲ្យអ្នកនោះរស់ឡើងវិញនៅចុងបញ្ចប់ការរស់ឡើងវិញនៅចុងបញ្ចប់គឺការរស់ឡើងវិញហើយត្រូវបានដំកើងឡើងហើយគេរស់នៅឋានសួគ៌ជារៀងរហូតអាមែនបាទហើយព្រះជាម្ចាស់មានបន្ទូលថាអ្នកណាដែលស្លាប់ខាងសាច់ឈាមហើយនៅថ្ងៃចុងបញ្ចប់នឹងរស់ឡើងវិញហើយនឹងចូលទៅនៅនគរឋានសួគ៌គឺសុទ្ធតែជាបុគ្គលដែលត្រូវបរិភោគសាច់ព្រះគ្រីស្ទហើយឈាមព្រះគ្រីស្ទហើយតែសាច់និងឈាមព្រះគ្រីស្ទគឺជាការរងទុក្ខរបស់ព្រះអង្គនៅលើជ័យស្តាប់នេះឯងមានន័យថាព្រមទទួលព្រះយេស៊ូវធ្វើជាព្រះហើយលន់តួសារភាពបាបព្រមទាំងកែប្រែខ្ញុំនិយាយបើគ្រាន់តែលន់តួសារភាពបាបគ្មានប្រយោជន៍ឡើយលើកលែងតែលោកណាគាត់កែប្រែអាមែនពីព្រោះការលន់តួសារភាពបាបដោយគ្មានការកែប្រែគឺបន្ថែមបាបទេហេតុអីពីព្រោះលោកអ្នកបងប្អូនជាមនុស្សពុតត្បុតតែការលន់តួសារភាពបាបឲ្យកែប្រែទើបជាការប្រែចិត្តពិតប្រាកដសូមតែដៃសោះសាច់ខ្ញុំជាអាហារហើយឈាមខ្ញុំក៏ជាគ្រឿងផឹកពិតអ្នកណាដែលបរិភោគសាច់និងឈាមខ្ញុំអ្នកនោះនៅក្នុងខ្ញុំហើយខ្ញុំក៏នៅក្នុងអ្នកនោះព្រះអង្គនិយាយដដែលៗមែនណាឲ្យបរិភោគសាច់ព្រះអង្គឲ្យបរិភោគឈាមព្រះអង្គបាទកន្លែងនេះឯងដែលយើងតែងតែធ្វើពិធីលៀបព្រះអង្គចាស់រំលឹករាល់ខែអ្នកណាដែលបរិភោគខ្ញុំអ្នកនោះនឹងរស់ដោយសារខ្ញុំដូចជាព្រះវរបិតាមានព្រះជន្មរស់ទ្រង់បានចាត់ឲ្យខ្ញុំមកហើយខ្ញុំរស់ដោយសារទ្រង់ដែរអាមែនព្រះយេស៊ូវមានបន្ទូលថាមកចុះយើងនឹងវិភាសាគ្នាទោះបើអំពើបាបរបស់ឯងដូចជាពណ៌ក្រហមទេងក៏ដោយគង់តែនឹងបានសដោយហិមៈទោះបើក្រហមឆ្អៅក៏ដោយគង់តែនឹងបានសដូចជារំជាវិញព្រះយេស៊ូវនិយាយថាអោមនុស្សមានបាបទាំងឡាយទាំងពួងបានមិនថាបាបឯងធំតូចកំមុំកន្លោះមិនថាឯងបានប្រព្រឹត្តអ្វីនៅក្នុងជីវិតនេះជាដំណឹងល្អសម្រាប់ឯងហើយដំណឹងល្អសម្រាប់ឯងនោះគឺថាបើឯងមានចិត្តក្លាហានហើយដើរមករកអញលន់តួសារភាពបាបពិភាក្សាជាមួយអញសូមទោសអញអញអត់ទោសឲ្យហើយមិនថាឯងបានធ្វើអ្វីទេអញនឹងលាងឲ្យស្អាតឲ្យបរិសុទ្ធអាមែននេះគឺជាបហាទេរបស់ព្រះហើយព្រះអង្គនិយាយថាម៉េចបើយើងលន់តួបាបវិញព្រះមានប្រតិស្មោះត្រង់ស្មោះត្រង់នឹងចិត្តយើងដែលសារភាពដែលត្រង់បាទហើយសុចរិតប្រយោជន៍ទាំងអត់ទោសបាបឲ្យយើងហើយសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងបងថាម៉េចមិនថាឲ្យបានធ្វើអ្វីទេគ្រប់ទាំងអំពើទុច្ចរិតឯងអញនឹងអត់ទោសឲ្យអាមែនសូមតែដៃសាព្រះបើយើងតែបើព្រះជាម្ចាស់មានទូលថាម៉េចតើអ្នកខ្លះថាឲ្យខ្ញុំសារភាពបាបមិនបើខ្ញុំមិនដែលធ្វើបាបផងបងថាអញ្ចឹងឯងនឹងទៅរកអញជាអ្នកកុហកអញ្ចឹងឯងត្រូវមានបាបមួយទៀតហើយគឺបាបដែលចោទព្រះដែលមិនជាភូតភរទៅជាអ្នកភូតភរ ហើយឯងដែលជាអ្នកភូតភរក្លាយទៅជាមនុស្សសុចរិតតែជាមិនយ៉ាងថាម៉េចបាទបើយើងមិនធ្វើបាបសោះនោះឈ្មោះថាយើងធ្វើឲ្យទ្រង់ទៅជាអ្នកកុហកបាបដែលចោទប្រកាន់ថាព្រះយេស៊ូវជាអ្នកកុហកអានោះថែមមួយទៀតហើយព្រះបន្ទូលទ្រង់មិននៅក្នុងយើងឡើយអាមែនបាទសូមមើលហេព្រើរជំពូក4ខ16ដល់14 16បងថាម៉េចដោយព្រោះព្រះគ្រីស្ទបានយករូបភាពជាមនុស្សដោយព្រោះព្រះគ្រីស្ទរងទ្រាំគ្រប់ទាំងរំពាត់និងស្នាមជាំបាទព្រមទាំងគ្រប់ទាំងទារុណកម្មទាំងអស់ដែលជាសក្ខីភាពបង្ហាញថាទ្រង់ព្រមទទួលគ្រប់ទាំងអំពើបាបរបស់ផងយើងទ្រង់សុគតដើម្បីសងថ្លៃលោកបាបយើងហើយទ្រង់រស់ពីស្លាប់ឡើងវិញបានជាចាប់តាំងពីពេលដែលព្រះគ្រីស្ទរស់ឡើងវិញរហូតដល់ថ្ងៃនេះទ្រង់ក្លាយទៅជាសម្ដេចសង្ឃអាមែនតើតនេះហើយព្រះអង្គក្លាយទៅជាសម្ដេចសង្ឃគឺឈរនៅចន្លោះរវាងការបាក់បែករវាងយើងនិងព្រះវរបិតាដើម្បីធ្វើជាការសម្របសម្រួលឲ្យយើងដែលជាខ្មាំងសត្រូវជាមួយនឹងព្រះវរបិតាបាទបានត្រូវផ្សះផ្សាដោយសារសម្ដេចសង្ឃដែលបានស្លាប់ជំនួសបាបយើងឲ្យក្លាយទៅជាមេត្រីភាពប៉ុន្តែការផ្សះផ្សានេះនឹងមិនអាចប្រព្រឹត្តទៅបានទេបើភាគីដែលប្រព្រឹត្តបាបមិនសារភាពបាបហើយលំទូអាមែនសូមមើលតទៀតមានសម្ដេចសង្ឃដ៏ធំមួយអង្គដែលទ្រង់បានយាងកាត់អស់ទាំងជាន់ស្ថានសួគ៌គឺព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះនោះត្រូវឲ្យយើងមានចិត្តដាច់ស្រឡះនិងជឿតាមចុះដាច់ស្រឡះមានន័យថាម៉េចមានន័យថាដោយផ្អែកទៅលើផលប្រយោជន៍មហាសាលគឺការគង់វង្សនៃព្រលឹងរបស់អ្នកអស់កាលជានិច្ចដែលព្រះគ្រីស្ទបានចេញថ្លៃបាបជំនួសអ្នកហើយកុំយករឿងសេដ្ឋកិច្ចកុំយករឿងមុខមាត់យកមកធ្វើរឿងទីងទៀមឲ្យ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 តាក់ទិនជានឹងការសម្រេចចិត្តរបស់អ្នកមនុស្សជាច្រើនគេនិយាយថាអូខ្ញុំអត់ជឿព្រះបានទេព្រោះបាត់មិត្តភក្តិបើតើអ្នករកមិត្តភក្តិរបស់អ្នកខ្លាំងជាងព្រលឹងអ្នកទៅទៀតទេអ្នកខ្លះថាអូខ្ញុំជឿព្រះមិនបានទេពីព្រោះខ្ញុំខ្លាចរកស៊ីអត់បានតើអ្នករកថាទ្រព្យសម្បត្តិលើផែនដីនេះថ្លៃជាងព្រលឹងអ្នកទៀតទេបាទបើអញ្ចឹងបាច់ចូលឋានសួគ៌ទេតែបើចង់ចូលឋានសួគ៌អ្នកមិនអាចចូលទាំងអស់បានឡើយអាមែនបាទបើអ្នកចង់ចូលឋានសួគ៌អ្នកត្រូវបង់ថ្លៃហើយថ្លៃដែលបង់ដំបូងគឺព្រះគ្រីស្ទបានបង់ជីវិតចំនួនអ្នកហើយបើសំបីតែជីវិតអ្នកក៏ទ្រង់ជីវិតព្រះអង្គក៏ទ្រង់បង់ជំនួសអ្នកដែរហេតុអីយកសេដ្ឋកិច្ចមកនិយាយជាមួយព្រះអង្គយកពួកម៉ាកមកនិយាយជាមួយព្រះអង្គអ្នកជាស្អីមកចរចាបែបនេះជាមួយព្រះអាមែនអាមែនតើអ្នករកថាខ្លួនអ្នកអស្ចារ្យប៉ុណ្ណាដែលអ្នកយករឿងកាប៉េកំប៉ុងកងកំប៉ុងទៅចរចាមួយមហាក្សត្រដែលដាក់ទុនយកជីវិតមួយជំនួសបាបអ្នកនេះអញ្ចឹងតើអ្នកស័ក្តិសមទេអត់ទេអាមែននេះខ្ញុំនិយាយនេះច្បាស់លាស់ព្រះយកជីវិតព្រះអង្គមកស្លាប់ជំនួសយើងយើងត្រូវយកជីវិតព្រះអង្គយើងត្រូវយកជីវិតយើងទៅធ្វើជាដើមទុនដើម្បីលំទូសារភាពបាបបើទោះបើលុនតួសារភាពបាបថ្ងៃនេះហើយត្រូវគេសម្លាប់នៅមួយវិនាទីក្រោយក៏ការលះបង់របស់លោកអ្នកបងសម្រាប់ព្រលឹងលោកអ្នកបងទេតែការលះបង់របស់ព្រះគ្រីស្ទអត់មានប្រយោជន៍អ្វីដល់ទ្រង់ឡើយអាមែនមែនចឹងអត់តើព្រះយេស៊ូវស្លាប់ដើម្បីឲ្យព្រះអង្គបានអីឲ្យព្រះអង្គបានក្លាយជាព្រះសុំទោសព្រះអង្គព្រះមុនមកកើតជាមនុស្សទៀតបាទឬក៏ស្លាប់ដើម្បីព្រះអង្គមានជាមុនព្រះអង្គអត់ខ្វល់អ្វីឡើយព្រះព្រមស្លាប់ដោយព្រោះបាបយើងពីព្រោះព្រះអង្គអាសូរដល់ព្រលឹងដល់វិញ្ញាណរបស់យើងដែលវង្វេងហើយញោមញីដោយសារអំពើបាបពីព្រោះយើងជាផ្នែកមួយនៃរាងកាយជាផ្នែកមួយនៃព្រលឹងហើយវិញ្ញាណរបស់ព្រះអង្គពីព្រោះព្រះអង្គបង្កើតយើងឲ្យដូចជារូបអង្គទ្រង់បានជាព្រះអង្គព្រមលះចោលគ្រប់បែបយ៉ាងដើម្បីយើងហើយបើយើងមិននៅតែមិនឃើញថាព្រះស្រឡាញ់យើងមិនឃើញភក្តីភាពមិនឃើញការលះបង់ព្រះអង្គហើយនៅតែអួតអាងទៀតបន្តអួតទៀតទៅហើយវិនិច្ឆ័យចប់អាមែននេះជារឿងពិតប្រាកដបាទព្រះជាម្ចាស់មានបន្ទូលថាបាទទ្រង់អាចនឹងជួយសេចក្តីកំសោយរបស់យើងទ្រង់បានត្រូវសេចក្តីល្បួងគ្រប់យ៉ាងអ្នកខ្លះថាអូព្រះអង្គអើយព្រះអង្គមិនជ្រាបពីខ្ញុំទេពីព្រោះព្រះអង្គបាទមិនមែនជាមនុស្សលោកអ្នកបងលោកអ្នកបងឆ្លងកាត់អីខ្លះដែលលោកអ្នកបងថាលោកអ្នកបងឈឺចាប់ខ្លាំងណាស់លោកអ្នកបងដឹងទេព្រះគ្រីស្ទកើតមកហើយរស់នៅលើផែនដី33ឆ្នាំ6ខែគ្មានអ្វីដែលទ្រង់មិនឆ្លងកាត់ឡើយសំបីតែបត់ជើងមិនចេញក៏ព្រះអង្គធ្លាប់មានពិសោធន៍ដែរសំបីតែអត់បាយក៏ធ្លាប់ព្រះអង្គមានពិសោធន៍ដែរព្រោះព្រះអង្គជាមនុស្ស ព្រះអង្គធ្លាប់កំព្រាឪពុកអាយុជាង10ឆ្នាំត្រូវទទួលខុសត្រូវមើលម្ដាយឲ្យបងប្អូនបងប្អូនពេញផ្ទះអាមែនព្រះអង្គជាជាងឈើប្រើកម្លាំងកាយដើម្បីដូរយកអាហារមកផ្គត់ផ្គង់ម្ដាយនិងបងប្អូនព្រះឆ្លងកាត់ទាំងអស់អ្វីដែលលោកណាបងប្អូនឆ្លងកាត់ប្រហែលជាលោកណាបងប្អូនឆ្លងកាត់តែជាងព្រះយេស៊ូវផងហេតុអីបានជាព្រះដោយជាព្រះបិតាឲ្យព្រះយេស៊ូវឆ្លងកាត់ដើម្បីកុំឲ្យមនុស្សមានបាបមានឱកាសអស្ចារ្យថាព្រះមិនជ្រាបពីខ្ញុំខ្ញុំមិនជឿព្រះពីព្រោះរឿងនេះតែព្រះមិនធ្លាប់កើតជាមនុស្សព្រះមិនជ្រាបពីខ្ញុំព្រះអង្គថាអាវ៉ាឯងមិនស្គាល់ពីអញទេបាទអញឆ្លងកាត់ច្រើនជាងឯងណាកូនអើយបាទពីជឿពិតប្រាកដអាមែនស្គាល់ព្រះឲ្យច្បាស់ព្រះយេស៊ូវនេះមិនមែននៅលើមេឃរហូតទេធ្លាប់ជាប់ផែនដីណាកាលពី2000ឆ្នាំមុនធ្លាប់កើតជាមនុស្សធ្លាប់ញ៉ាំបាយធ្លាប់ផឹកទឹកធ្លាប់រស់នៅឆ្លងកាត់គ្រប់ទាំងអស់ដឹងសម័យកាលព្រះយេស៊ូវទេសម័យកាលព្រះយេស៊ូវជាសម័យកាលដែលពិភពលោកនេះកើតកលយុគលើសរាប់រយដងជាងឥឡូវទៅទៀតបាទអង្គឆ្លងកាត់គ្រប់យ៉ាងហើយដែលព្រោះអង្គឆ្លងកាត់គ្រប់យ៉ាងបានជាគ្មានរឿងណាមួយទោះវិបាកអ្វីណាមួយដែលកើតក្នុងជីវិតលោកណាបងព្រះមិនជ្រាបឡើយកន្លែងនឹងឯងដែលព្រះគម្ពីរប្រាប់ថាឲ្យយើងនាំយកទាំងអស់នៅក្នុងជីវិតយើងរឿងអីក៏ដោយចូលទៅចំពោះព្រះអង្គទូលថ្វាយទៅទ្រង់ដើម្បីឲ្យព្រះអង្គបានប្រទានសុខសាន្តដល់យើងពីព្រោះហេតុអីទ្រង់ជ្រាបគ្រប់ទាំងអស់សូមតែអរសាទរបងថាម៉េចដូចជាយើងដែរតែឥតបានធ្វើបាបឡើយទ្រង់ត្រូវឲ្យយើងរាល់គ្នាមកដល់បល្ល័ង្កនៃព្រះគុណដោយចិត្តក្លាហានដើម្បីនឹងទទួលសេចក្តីមេត្តាហើយរកបានព្រះគុណសម្រាប់នឹងជួយដល់ពេលត្រូវការចោលព្រះអង្គថាកូនចូលមកបល្ល័ង្កនៃព្រះគុណឥឡូវនេះអញកំពុងតែអង្គុយលើបល្ល័ង្កហើយបល្ល័ង្កអញមានឈ្មោះថាព្រះគុណពីព្រោះគុណអញបានស្លាប់ជំនួសបាបឯងបើឯងមិនមកចូលមកយកគុណពីអញទេបាទគុណគឺជារបស់ផងអញតែបាបជារបស់ផងឯងវិញអាមែនតែបើឯងចូលមករកព្រះគុណរបស់ព្រះគ្រប់ទាំងអំពើបាបឯងនឹងត្រូវជំរុះនៅទីនេះហើយឯងនឹងក្លាយទៅជាមនុស្សថ្មីអាមែន។